នាងសីតាគឺជាបុត្រីនៃព្រះបាទជនកក្នុងនគរមិថិលាថ្ងៃមួយព្រះអង្គបានជ្រើសរើសព្រះរាជបុត្រដើម្បីរៀបពិសេសជាមួយនឹងបុត្រីព្រះអង្គដោយការប្រជែងលើកធ្នូទីបំផុតគ្មាននរណាអាចលើកបានឡើយមានតែព្រះរាមមួយគត់ពិធីអភិសេកក៏ត្រូវបានរៀបចំឡើងហើយអ្នកទាំងពីរក៏បានមករួមរស់នៅក្នុងនគរអយុធ្យាវិញថ្លែងពីព្រះបាទទសរថក៏ចង់លើករាជសម្បត្តិទៅឲ្យព្រះរាមផ្ទុយទៅវិញព្រះនាងកៃកេសីដែលជាមហេសីទី3របស់ព្រះអង្គក៏បានប្រកែកថាមិនអាចឲ្យព្រះរាមសោយរាជ្យបានទេគឺឲ្យព្រះភិរិទ្ធដែលជាបុត្ររបស់ខ្លួនសោយរាជ្យវិញទីបំផុតព្រះនាងកៃកេសីក៏បានស្នើឲ្យព្រះបាទទសរថនិរទេសព្រះរាមទៅរស់នៅក្នុងព្រៃរយៈពេល14ឆ្នាំថ្លែងពីព្រះរាមវិញក៏យល់ព្រមតាមសំណើរបស់ព្រះរាមហើយសុខចិត្តចាកចោលនគររយៈពេល14ឆ្នាំរីឯនាងសេដាដែលជាប្រពន្ធរបស់ព្រះអង្គវិញក៏មិនព្រមរស់នៅឯកោដែរព្រះនាងបានស្នើនិងសុំទៅរួមរស់ជាមួយនឹងស្វាមីទោះបីជាឆ្លងកាត់ការលំបាកយ៉ាងណាក៏ដោយរហូតដល់គ្រាមួយនាងសេដាក៏ត្រូវបានក្រុងរៀបចាប់យកទៅទីក្រុងលង្កាដែលធ្វើឲ្យព្រះរាមនិងព្រះលក្សណ៍នៅពុំសុខនោះឡើយក្រោយពីបានតាមដាននៅសាវតារបស់នាងសេដារួចមកខ្ញុំបាទសូមវិភាគលើតួអង្គនាងសេដាដើម្បីចែកជូនជាចំណេះដឹងទៅដល់បងប្អូនសិស្សានុសិស្សដែលសិក្សានៅតាមកម្រិតមធ្យមសិក្សាទាំងអស់គ្នាដូចតទៅត្រង់នេះខ្ញុំសូមលើកយកគុណសម្បត្តិមុនគេនាងសេដាគឺជានារីដែលមានភាពស្មោះត្រង់ស្មោះស្ម័គ្រសុខចិត្តទ្រាំការលំបាកគ្មានចិត្តវិវេឬក៏បោះបង់ដៃគូជីវិតរបស់ខ្លួននោះឡើយទោះបីជាក្រុងរៀបចាប់នាងយកទៅឃុំទុកនៅសួនអសោកយ៉ាងយូរក៏ដោយក៏នាងពុំបានប្រែចិត្តទៅស្រឡាញ់ក្រុងរៀបនោះឡើយផ្ទុយទៅវិញនាងនៅតែរង់ចាំនិងចាំមើលផ្លូវព្រះរាមគ្រប់ពេលវេលាទាំងអស់មួយវិញទៀតនាងសីតាគឺជាម្ដាយដ៏ល្អដែលបានចិញ្ចឹមបីបាច់ថែរក្សាកូនទាំងពីររបស់ខ្លួនគឺរាមលក្ខណ៍និងជប្បលក្ខណ៍ដល់ប្រមាណពឹងពាក់ទៅលើព្រះរាមទៀតឡើយចំណុចទី2គឺគុណវិបត្តិដែលរៀបរាប់អំពីចំណុចអវិជ្ជមានរបស់នាងសីតាធ្វើត្បិតតែនាងសីតាមានភាពស្មោះត្រង់មែនក៏ប៉ុន្តែនាងចិត្តដាច់និងមិនអភ័យទោសរាល់នណាដែលធ្វើអំពើមិនគប្បីចំពោះនាងនោះឡើយជាក់ស្ដែងនាងសេដាត្រូវបានព្រះរាមចាប់យកទៅប្រហារជីវិតហើយនាងក៏ចងចាំនៅទង្វើនេះទុកក្នុងចិត្តជានិច្ចមួយវិញទៀតគ្រាដែលព្រះរាមបានបញ្ឆោតនាងឲ្យចូលក្នុងនគរវិញដោយប្រើល្បិចព្រះរាមចូលកោតបញ្ឆោតនាងសេដាគ្រានោះនៅពេលដែលនាងមកដល់នគរស្មានតែព្រះរាមស្លាប់ក៏ប៉ុន្តែពេលទៅដល់ព្រះរាមក៏បានងើបចេញពីកោដ្ឋហើយរត់មកអោបរបស់រត់មកអោបនាងទៅវិញចំណុចនេះហើយធ្វើឲ្យនាងកាន់តែស្អប់ព្រះរាមហើយសន្យាថានឹងមិនព្រមវិលចូលនគរវិញទេលុះណាតែព្រះរាមចូលទីបង្គត់ទើបនាងត្រឡប់មកវិញនេះគឺជាការសម្រេចចិត្តមួយដែលដាច់ខាតដាច់ណាត់និងមិនអាចផ្លាស់ប្ដូរបានដូចនេះយើងសង្កេតឃើញថានាងសីតាមានទាំងចំណុចល្អផងនឹងចំណុចមិនល្អផងចំណុចអនោះគឺនាងស្មោះត្រង់បរិសុទ្ធចំពោះស្វាមីចំពោះមនុស្សជុំវិញខ្លួនឯចំណុចខ្វះខាតនោះគឺនាងចិត្តដាច់ជ្រុលហួសហេតុពេកជ្រួមមកអ្នកសិក្សាគួរកបីអនុវត្តចំណុចណាដែលល្អហើយជៀសវាងចំណុចណាដែលមិនគួរកបីទីចុងក្រោយនេះខ្ញុំបាទសូមជូនពរឲ្យបងប្អូនអ្នកសិក្សានៅក្នុងក្រុមសិក្សាទាំងអស់ទទួលបានជោគជ័យក្នុងការសិក្សាជាពិសេសទទួលបាននិទ្ទេស A ទាំងអស់គ្នាបាទសូមជម្រាបលា